សូមជម្រាបសួរពុកម៉ាក់បងប្អូនខ្ញុំឈ្មោះសេកកសលខ្ញុំគឺជាប្រធានរបស់អង្គការ IK អង្គការ IK យើងជួយអ្នករងគ្រោះហើយចាប់នៅថ្ងៃសៅរ៍នេះខែ8ថ្ងៃទី11ថ្ងៃ8នេះយើងនឹងអញ្ជើញតារាពិសេសជិត60តារាដែលថាតារាតួកុនតារាចម្រៀងតារាបាត់តារាសម្ដែងហើយពួកគាត់នឹងចូលរួមគ្នាចូលរួមកម្មវិធីដើម្បីរេលុយជួយអ្នកលងទឹកអ្នកបាត់បង់ទ្រព្យសម្បត្តិបាត់បង់ផ្ទះនៅក្នុងការចំនួនទឹកចំនួនឆ្នាំ2018នេះដោយពួកមកបងប្អូនយើងដឹងហើយបងប្អូនខ្មែរយើងរងគ្រោះប្រហែលជាជិត1000អ្នកក្នុងមួយខែមុននេះអញ្ចឹងសូមពួកមកបងប្អូនទាំងអស់គ្នាខែ8ថ្ងៃ11ថ្ងៃសៅរ៍នេះសូមចូលរួមកម្មវិធីដើម្បីផ្សព្វផ្សាយជួយចែកក្តីសង្ឃឹមចែកក្តីស្រឡាញ់ទៅបងប្អូនពុកម៉ាក់យើងដែលថាកំពុងទៅរងគ្រោះនៅឆ្នាំ2018នេះសម្រាប់បងប្អូនទាំងអស់គ្នានៅប្រទេសកម្ពុជាយើងដែលថាបានស្ម័គ្រចិត្តបានផ្ដល់ពេលវេលាផ្ដល់សេចក្តីស្រឡាញ់ផ្ដល់ក្តីសង្ឃឹមទៅបងប្អូនពុកម៉ាក់ដែលដទៃទៀតដែលថាកំពុងទៅរងគ្រោះនៅឆ្នាំ2018នេះខ្ញុំជាប្រធានរបស់អង្គការ iCare ខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាពីព្រោះខ្ញុំដឹងថាការលះបង់នឹងមិនប្រក្តីហើយក៏មិនធម្មតាដែរហើយយើងកំពុងតែធ្វើកម្មវិធីលើកដំបូងហើយមិនដែលមានអង្គការណាមិនដែលមានទឹកចិត្តដូចបងប្អូនដែលថាកំពុងតែធ្វើឥឡូវនេះអញ្ចឹងខ្ញុំសូមអរគុណផ្ទាល់ពីដួងចិត្តហើយខ្ញុំសង្ឃឹមថាអ្វីយើងធ្វើនៅថ្ងៃសៅរ៍នេះនឹងជោគជ័យទោះតែបានមនុស្សចូលរួមច្រើនក៏ជោគជ័យទោះតែបានចូលតិចក៏ជោគជ័យព្រោះយើងបានធ្វើអ្វីគេដែលថាមិនដែលបានធ្វើពីមុនបាទសូមអរគុណហើយសូមជម្រាបលា